បាទជំនួយការមកមួយទៀតនេះគឺថាគឺជាគ្រូបង្វឹកដែលកាន់សញ្ញាបត្របាទ Pro License ហើយធ្លាប់បង្វឹកនៅលីកទី2ជប៉ុនទៀតផងបងប្អូនបាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទសហព័ន្ធកីឡាបាល់ទាត់កម្ពុជាកាលពីយប់មិញបាទថ្ងៃទី30បាទខែកញ្ញាកន្លងទៅនេះឃើញថាមានការប្រកាសបាទគឺនាំយកបាទគ្រូបង្វឹកដែលមានប័ណ្ណពិសោធន៍និងសញ្ញាបត្រគ្រូបង្វឹកបាល់ទាត់កម្រិត Pro License ដែលជាសញ្ញាបត្របាទគ្រូបង្វឹកបាល់ទាត់នឹងខ្ពស់បំផុតហើយខ្ពស់បំផុតនោះមិនមែនត្រឹមតែទ្វីបអាស៊ីទេបាទគាត់មានគេហៅថាសញ្ញាបត្រខ្ពស់បំផុតនោះមកពីស្ថាប័ន UFA ដែលហៅភាសាខ្មែរថាជាមកពីស្ថាប័នសហព័ន្ធកីឡាបាល់ទាត់បាទប្រចាំទ្វីបអឺរ៉ុបបាទ UFA Pro License បាទគឺលោក Yoshimi Hamasaki បាទបច្ចុប្បន្នលោកមានវ័យ50ឆ្នាំហើយហើយកាលពីកន្លងទៅបាទឆ្នាំ2024ត្រឹមខែឧសភាគាត់នៅជាគ្រូបង្វឹករបស់ Mito Hollyhock Mito Hollyhock នេះគឺជាក្រុមមួយលេងនៅលីកលំដាប់ទី2ជប៉ុននិយាយរួមពីឆ្នាំបាទ2021ដល់2023លោកជា Assistant Manager គឺជាអ្នកជាគ្រូជំនួយនៃក្រុម Mito Hollyhock នេះតែម្ដងហើយបន្តមកទៀត2023បាទ2023ដល់2024គឺគាត់កាន់តំណែងជា Manager ឬក៏អ្នកចាត់ការក្រុមរបស់ Mito Hollyhock តែម្ដងបាទមិនមែនធម្មតាមិនដែរបងប្អូនបាទគឺជាក្រុមមួយដែលលេងនៅលីកទី2ជប៉ុនឬក៏ J League 2នឹងអញ្ចឹងនិយាយពីប្រព័ន្ធលេងដែលគាត់ចូលចិត្តនោះគឺថា4-4-2-6បាទ4-4-2-6គឺសម្ដៅទៅលើខ្សែការពារបាទបំរើការពារកណ្ដាល2នៅលេងនៅកណ្ដាលណាបាទគឺគាត់ចូលចិត្តលេងប្រព័ន្ធបែបហ្នឹងអញ្ចឹងការលេងប្រព័ន្ធបែបហ្នឹង4-4-2-6នេះគឺស្តៀងទៅនឹងបាទគ្រូបង្គោលបណ្ដោះអាសន្នឬក៏គ្រូបង្គោលក្រមយុវជនរបស់កម្ពុជាដែរបាទគឺលោកឈុតគូជីអញ្ចឹងគ្រូទាំងពីរនេះគឺហៅថាមានទំនោរនៃការលេងហ្នឹងគឺប្រហាក់ប្រហែលគ្នាប៉ុន្តែខ្ញុំនិយាយបែបនេះគ្រាន់តែជាការបង្ហាញរបស់ Transfer Market ទេបងប្អូនហើយការលេងជាក់ស្ដែងគឺអាស្រ័យទៅលើការប៉ះក្រមនេះលេងរបៀបម៉េចការប៉ះក្រមមួយទៀតលេងរបៀបម៉េចអញ្ចឹងតែពេលខ្លះគាត់ក៏អាចចូលចិត្តលេងប្រព័ន្ធ4-4-1-1ឬក៏4-4-2ហ្នឹងហើយប្រើខ្សែបំរើការពារ2នៅកណ្ដាលអញ្ចឹងទៅដើម្បីឲ្យការពាររបស់ខ្លួនហ្នឹងគឺមានភាពរឹងមាំអីចឹងប៉ុន្តែការបត់បែនហ្នឹងគឺទៅតាមបាទស្ថានភាពជាក់ស្ដែងបាទអញ្ចឹងសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានប្រកាសបាទគឺយុបមិញគឺស្វាគមន៍លោក Yoshimi Hamasaki ហ្នឹងដែលនឹងចូលរួមជាមួយនឹង show លោក Shotoku Kochi ក្នុងនាមជាគ្រូជំនួយក្រុមជំនួយជាតិកម្ពុជាសម្រាប់ការប្រកួតផ្សេងៗនៅពេលខាងមុខពីថ្ងៃនេះរហូតដល់បំណាច់ឆ្នាំ2024បាទអញ្ចឹងបំណាច់ឆ្នាំ2024បងប្អូនអាចដំណងជាដឹងថា2024គឺយើងចុងឆ្នាំ2024នេះគឺយើងមានការប្រកួតមួយគឺ AFF Cup ឬមួយក៏ AFF Championship ឬក៏បងប្អូនស្គាល់ដែលដូរ sponsor ថ្មីនោះគឺ AFF Mitsubishi Electric Cup បាទកម្ពុជាស្ថិតនៅក្នុង Pool A ដែលមានថៃមានម៉ាឡេស៊ីមានសិង្ហបុរីហើយនិង Brunei ឬមួយក៏ទីម៉ូលេសបាទប៉ុន្តែប្រយ ਨੇ នឹងទីម៉ូលេសនឹងគឺគេប្រកួតបាទ play off សិនមុននឹងឡើងមកកាន់វគ្គចែកពូលអញ្ចឹងការប្រកួតនៅក្នុងពានរង្វាន់
AF Championship ឬក៏ AS Mitsubishi Electric Cup នេះគឺធ្វើឡើងចាប់ពីខែ8ខែអធិស្រ័យថ្ងៃ8ខែបាទធ្នូបាទខាងមុខនេះបងប្អូនបាទអញ្ចឹងកម្ពុជាបើកឆាកប៉ះម៉ាឡេស៊ីហើយបន្តមកទៀតក៏ប៉ះសិង្ហបុរីបាទតមកទៀតក៏ប៉ះប្រ៊ុយណេហើយនិងប៉ះថៃប្រ៊ុយណេឬមួយក៏ទីម័រហើយនិងប៉ះថៃបាទនេះបាទអាការភាពខ្ញុំនឹងដាក់ជូនបងប្អូនមើលនៅលើអេក្រង់នេះបងប្អូនឃើញហើយបើសិនជាខ្ញុំអានទៅបងប្អូនអាចមិនយល់អញ្ចឹងមើលខ្លួនឯងបាទអញ្ចឹងហើយក្រៅពីការប្រកួតក្រុមធំបាទមានន័យថាក្រុមជំនឿជាតិហ្នឹងកម្ពុជាក៏មានបាទការប្រកួតកម្រិតយុវជន U17 នោះវិញថាការប្រកួតនៅបាទថ្ងៃទី19ខែតុលាខាងមុខនេះដែរបាទនៅសល់ប្រហែលជាបាទ18ថ្ងៃទៀតអីគេដល់ហើយ18ថ្ងៃទៀតដល់ហើយបាទអញ្ចឹងលោកយូស៊ីមីនេះគឺលោកយូស៊ីមីនេះគឺចូលមកគឺគាត់មានការងារធ្វើច្រើនជាមួយនឹងលោកសូតូគីគូជីដែលថាលោកគូជីគាត់ដឹកនាំអ៊ុយ17ផងបាទហើយចំជាមួយនឹងក្រុមជំនឿជាតិដែលត្រូវលេងបាទមិត្តភាពថ្ងៃទី11ខែតុលាផងហើយនឹងអាចលេងនៅថ្ងៃទី15ខែតុលាមួយទៀតទល់នឹងហុងកុងអញ្ចឹងពីប្រកួតនេះលោកយូស៊ីមីអាចនឹងធ្វើការងារជាមួយនឹងលោកសូតូគីគូជីហើយក៏ផ្ដោះផ្ដងយោបល់គ្នាបើសិនជាលោកគូជីគាត់ជាប់បាទរើសឬក៏ជាប់ធ្វើការនៅអ៊ុយ17អញ្ចឹងទៅគាត់បានលោកយូស៊ីមីនេះគាត់មកធ្វើការក្រុមធំទៅប៉ុន្តែយ៉ាងណាក៏ដោយការងារនេះគឺបាទគឺធ្វើការជាមួយគ្នានេះបាទបកកលាគ្នាទៅមកទៅមកអញ្ចឹងទៅប៉ុន្តែស្ទីលបង្វឹកឬមួយក៏ប្លង់លេងប្លង់អីហ្នឹងគឺលោកទាំងពីរនឹងពិភាក្សាគ្នាពីព្រោះគ្រូបង្វឹករូបនេះសារតែមានបទពិសោធន៍ដូចគ្នាហើយមានកម្រិតសញ្ញាបត្រ Pro License ដូចគ្នាបងប្អូនបាទសារតែសញ្ញាបត្រកម្រិតខ្ពស់កម្រិតខ្ពស់ហើយ Pro License មកពីអឺរ៉ុបទៀតបងប្អូនបាទអរគុណចំពោះការតាមដានវីដេអូនេះហើយតាមដានខ្ញុំតាមរយៈ Page Spotify Channel រួមទាំង YouTube GT Sport បាទជំរាបលាជួបគ្នាវីដេអូក្រោយតាក់ទងនឹង U17 និងជំនឿជាតិបាទមានវីដេអូច្រើនទៀតដែលបងប្អូនត្រូវតាមដានជាមួយគ្នានៅក្នុងជំនឿជាតិដែលកំពុងតែមានញឹកក្នុងការប្រកួតមិត្តភាពកំពុងតែមានញឹកក្នុងការប្រកួតកម្រិតអាយុក្រោម17ឆ្នាំហើយកំពុងតែត្រៀមខ្លួនដើម្បីប្រកួតពានរង្វាន់ប្រចាំតំបន់អាស៊ីដែលខ្ញុំបានជំរាបមុននេះបាទជំរាបលាជួបគ្នាវីដេអូក្រោយ